Look, David Coote. អះកតាបកិច្ចជាអាញាកណ្ដាល VAR បន្តពីការកាត់សេចក្តីដ៏ចម្រុងចម្រាស់នៅក្នុងការប្រកួតអាញាកណ្ដាលជំនួយការវីដេអូ VAR ទទួលបន្ទុកការប្រកួតប្រជែងដ៏ចម្រុងចម្រាស់នៅម៉ាក់សៃសាយកាលពីថ្ងៃសៅរ៍កន្លងទៅត្រូវបានពីនៃអោយចេញពីទូរនាទីក្នុងសប្តាហ៍នេះលោកដេវីតខ៊ូតគឺជាបុគ្គលមួយរូបដែលបានគ្រប់គ្រងការប្រកួតពីនិតរាល់ការសម្ Ra ចិត្តសំខាន់សំខាន់ទាំងអស់នៅនៅអេស្តុកលីផាកាលពីថ្ងៃសៅរ៍កន្លងទៅហើយក៏បានធ្វើឲ្យក្រុមលីវើផូលមានការខឹងសម្បាជាខ្លាំងទៅ ការសម្រេចចិត្តរបស់លោកលោកឃុតមិនបានពីនិតមើលឱកាសដែលអាចពេលនៃជាកាត់ក្រហមចំពោះបញ្ហាដ៏គួរឲ្យរន្ធត់នេះ ខណៈដែល Jordan Pickford ដែលធ្វើឲ្យ Van Dijk មានរងរបួសត្រូវអាខានការប្រកួតនេះពេលនោះគាត់ក៏បានច្រានចល់នៅការរកគ្រាប់បាល់បញ្ចូលទីដោយ Henderson ដែលគួរតែអាចជួយឲ្យក្រុមហងក្រហម Liverpool បានឈ្នះនៅក្នុងការប្រកួតនោះផងដែរដោយបានសន្និមិធាវិជ្ជាកំហុស offside ក្រុម Liverpool បានខឹងសំបីយ៉ាងខ្លាំងចំពោះការសម្រេចចាត់ទាំងពីរនេះជាពិសេសការប៉ះទង្គិចទៅលើ Van Dijk ដែលធ្វើឲ្យខ្សែការពារ domain អេទីពលរបស់ពួកគេប្រឈមមុខនឹងបញ្ហាមិនអាចចូលរួមការប្រកួតបានជាច្រើនខែឆ្លើយតប G-M-O-L. តែជាស្ថាប័នទទួលបន្ទុកខុសត្រូវលើអាជ្ញាកណ្ដាលបានសម្រេចចិត្តដកសិទ្ធិអាជ្ញាកណ្ដាល VAR ពីលោក David Cook មិនឲ្យមានមុខនៅលើទីលានលេងនៅក្នុងចុងសប្តាហ៍នេះអតីតអាជ្ញាកណ្ដាលនៃក្របខ័ណ្ឌ Premier League លោក Mark Hesley បានចូលរួមនៅក្នុងកម្មវិធីជជែកដំណឹងពេលព្រឹកបាននិយាយថាមានមន្ត្រីអាជ្ញាកណ្ដាលខ្លះបានធ្វើផ្ទុយពីការសម្រេចចិត្តរបស់ពួកគេទាក់ទិនទៅនឹងការ offside លោកមិនបន្ទោសខ្សែបន្តាត់ក្រាត់នៅលើកញ្ចក់ VAR នោះទេតែធ្វើការប្រៀបធៀបទៅនឹងចលនាកីឡាករដែល កំពុងតែលេង VEO ក៏មិនមានសក្តានុពល100%ដែររណាល់ដូនៅតែមិនអាចចូលរួមប្រកួតតទល់ជាមួយនឹងមេស៊ីនៅក្នុងពានរង្វាន់ UEFA Champions League ខ <Christians> ្សែប្រយុទ្ធក្លឹប Juventus គឺកីឡាករ Cristiano Ronaldo នឹងមានឱកាសចូលរួមការប្រកួតតទល់ជាមួយនឹងក្លឹប Barcelona នៅក្នុងក្របខ័ណ្ឌ UEFA Champions League នោះទេនៅថ្ងៃទី28ខែតុលាឆ្នាំ2020ខាងមុខនេះមូលហេតុដែលកីឡាករខាងលើមិនអាចចូលរួមការប្រកួតបានដោយសារតែលទ្ធផលតេស្ត COVID-19 ចុងក្រោយរបស់ខ្សែប្រយុទ្ធរូបនេះនៅតែបន្តចេញវិជ្ជមាននៅឡើយបើតាមច្បាប់វិន័យរបស់ UEFA កីឡាករណាមួយរកឃើញ COVID-19 មុន1អាទិត្យនៃការប្រកួតកីឡាករនោះនឹងមិន អាចចូលរួមការប្រគំតបាននៅឡើយរណារដូវរកឃើញឆ្លងកូវីដ -19 ដំបូងនៅថ្ងៃទី13ខែតុលាឆ្នាំ2020ដែលបានដำនៅឲ្យកីឡាកររូបនេះនោះនៅនឹងធ្វើការហាត់បាល់ដាច់ដោយឡែកពីគេ Piqué កាត់ប្រាក់ឈ្នួល50%ជួយក្លឹបនៅក្នុងរដូវកាលនេះដើម្បីបន្តកង់ត្រាថ្មីខ្សែការពីរក្លឹបបាសេឡូណាគឺកីឡាករជរ៉ាត់ Piqué បានប្រមព្រៀងកាត់ប្រាក់ឈ្នួល50%ជួយដល់ក្លឹបអមឡងពេល COVID-19 ក្នុងរដូវកាលនេះដើម្បីបន្តកង់ត្រាថ្មី ការព្រមព្រៀងកាត់ប្រាក់ឈ្នួលទំហំខាងលើនៅក្នុងរដូវកាលនេះអាចបន្តអនុញ្ញាតឲ្យកីឡាករខាងលើលេងជាមួយនឹងក្លឹបបន្តរហូតដល់ឆ្នាំ2024ខាងមុខនេះយ៉ាងណាមិញបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានមួយកីឡាករអេស្ប៉ាញរូបនេះបានឲ្យដឹងថានៅក្នុងលេខខាងលើចេរ៉ាត់ពីកេត្រូវតែលេងឲ្យបាន35%នៃការប្រកួតទាំងអស់នៅក្នុងរដូវកាល2021-2022បើមិនដូច្នោះទេបាស្អេឡូណានឹងអាចធ្វើការផ្ដាច់កុងត្រាបានគួរបញ្ជាក់ផងថាពីកេបានមកដល់នៅ ទឹកដីបាស្អេឡូណាតាំងពីឆ្នាំ2008មកដោយចូលរួមលេងបានចំនួន548ប្រកួតនិងរកគ្រាប់បាល់បានចំនួន47គ្រាប់ក្នុងនាមជាខ្សែការពារ។ទាំង PSG និង Juventus កំពុងចាំត្រង់យកតារាឆ្នាំកັນឆ្នាំម្នាក់របស់ Real Madrid បើយងតាមការអាយដឹងពីអ្នកកាសែតដ៏ល្បី។ លោក Romano បានបង្ហាញថាទាំងក្រុមប៉ារីសនិងជូវេនទុសកំពុងបង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងការចចហត្ថលេខាលើកីឡាករ Sergio Ramos ជាក់ស្ដែងកិច្ចសន្យារបស់តារាឆ្នើមជើងចាស់របស់ក្រុម Real Madrid រូបនេះនឹងបញ្ចប់នៅក្នុងឆ្នាំ2021ខណៈដែលវាត្រូវបានគេយល់ថា Ramos អាចនឹងមានសេរីភាពនៅក្នុងការពិភាក្សាជាមួយនឹងក្លឹបដទៃប្រសិនបើរូបគេមិនចង់បន្តក ontract ថ្មីថែមទៀតមិនតែប៉ុណ្ណោះក្លឹប PSG និង Juventus ត្រូវបានគេរាយការណ៍ថា បច្ចុប so, so, ្បន្នពួកគេកំពុងតែរៀបចំកម្រងដើម្បីទាញយកកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះដែលត្រូវបានគេចាត់ទុកថាគឺជាខ្សែការពារដែលល្អបំផុតរបស់ពិភពលោកមកកាន់ក្រុមរបស់ពួកគេរៀងរៀងខ្លួនតែយ៉ាងណាកិច្ចប្រឹងប្រែងរបស់ក្លឹបយកទាំងពីរនេះក៏នឹងអាចទទួលបានភាពខកចិត្តផងដែរខណៈដែលក្លឹបរៀលម៉ាឌ្រីតនិងរ៉ាម៉ូសមានចំណាប់អារម្មណ៍នៅក្នុងការបន្តកិច្ចប្រឹងប្រែងគ្នាស្ម័ណនៅបន្តទៀតជាមួយនឹងក្លឹប ក <mí> ្លបឆ្នាំមួយបានខកខាននៅក្នុងការលេងនៅក្នុងទឹកដីខ្លួនឯងជាង5ឆ្នាំមកហើយមានមនុស្សភ័យតិចណាស់ដែលគិតថាទ្វីបអឺរ៉ុបសត្វតែមានភាពស៊ីវិល័យលុយឆាយក៏ប៉ុន្តែការយល់ឃើញទាំងនេះខុសទាំងស្រងបើគេក្រឡេកមកមើលស្ថានភាពនយោបាយសន្តិសុខនៅតំបន់អឺរ៉ុបខាងកើតជាពិសេសគឺនៅតំបន់គ្រីមៀដែលស្ថិតនៅ phía ខាងកើតនៃប្រទេសអ៊ុយក្រែនតំបន់នេះត្រូវបានផ្ដាច់ចេញពីអ៊ុយក្រែននៅឆ្នាំ2014ក្រោយពីមាន ប្រជាមេតិមួយនៅពេលនោះកងទ័ពដែលមានការគ្រប់គ្រងដោយរុស្ស៊ីក៏បានប្រកាសឯករាជ្យនៅក្នុងតំបន់ដែលមានឈ្មោះថាសាធារណរដ្ឋប្រជាមេនិតដូនេសក្លាបសាក់តាដូនេសបានបងខំចាត់បោះបង់កេឡាឋានដុនបាសដែលស្ថិតនៅក្នុងទីក្រុងដូនេសនៅឆ្នាំ2014ដោយសារតែសន្តិសុខសវត្ថិភាពมันអាចធានាព្រោះតែមានភៀប្រតេញប្រទុងគ្នារវាងកងទ័ពអ៊ុយក្រែននិងកងទ័ពរដ្ឋបដាច់ខ្លួនដោយផ្ទុកមនុស្សបានចំនួនជាង50000កេឡាឋានមួយនេះ ក្រុមធ្វើជាគន្លែងជួបជុំនឹងស្របសម្រួលนโยบายជាច្រានលើកច្រានសាមកហើយក៏ប៉ុន្តែនៅតែរងគ្របឡង់ចំនួនពីលើពីការប្រយុទ្ធគ្នារវាងភេគីតំនោះទាំងនោះសាតាដែលជាក្លាប់នៅខាងដារ៉ានក្លាប់ឆ្នាំទាំង20របស់ยูហ្វាក្នុងពេលសប្តាហ៍ថ្ងៃនេះបានយកកេឡាឋាន Metallis Oblast Sport Complex ដែលជាទឹកដីបណ្ដោះអាសន្នរបស់ខ្លួនមកធ្វើជាម្ចាស់ផ្ទះអេវតនពេចជាអសោកស្ដាយចំពោះរបួសដែលកើតលើវ៉ាន់ឌី ល so ោកកាលោអនសូលេទីអ្នកចាត់ការទូទៅរបស់ក្លឹបអេវើតុនបាននិយាយកាលពីពេលថ្មីថ្មីនេះថាក្លឹបរបស់លោកពិតជាបានចូលរួមសកស្ដាយចំពោះខ្សែការពារហងក្រហមគឺកីឡាករវ៉ាន់ឌីកដែលមានរបបសុខស្អាតជើងបែបនេះលោកបាននិយាយថាក្លឹបរបស់យើងពិតជាចូលរួមសោកស្ដាយយ៉ាងខ្លាំងចំពោះវ៉ាន់ឌីកដែលមានរបបបែបនេះម្នាក់ម្នាក់នៅក្នុងក្លឹបសុទ្ធតែសង្ឃឹមថាគេនឹងអាចជាឆាប់ឆ ам អ្នកខ្លះឃើញពួកខ្ញុំធ្វើអញ្ចឹងគេថាពួកខ្ញុំឌឺដងដាក់វ៉ាន់ឌីក តែពួកយើងធ្វើបែបនេះពិតជាមិនមានបំណងអញ្ចឹងនោះទេតែវ៉ាន់ឌីកទេដែលដឹងច្បាស់ជាងគេពីរឿងនេះគូបញ្ជាក់ផងថាវ៉ាន់ឌីកមានរបបសរសៃជើងបន្តពីប្រតិញ្ញាប្រតុងនឹងនាយចាំទីរបស់អេវតនកាលពីការប្រកួតនៅថ្ងៃទី17ខែតុលាឆ្នាំ2020កន្លងទៅដែលធ្វើឲ្យគេមិនអាចចូលរួមការប្រកួតរហូតដល់ខែមេសាឆ្នាំ2021ខាងមុខនេះ វត្តមានរបស់ Cavani so នៅ Manchester United អាចជំរុញទឹកចិត្តក្រុមក្រុមឲ្យមានការអភិវឌ្ឍខ្លួនកាន់តែប្រសើរក្រុមបៃតងក្រហម Manchester United បានយកឈ្នះទៅលើក្រុមយកបារាំងនៅក្នុងវគ្គជម្រុះចែកពូល UEFA Champions League ក្នុងលទ្ធផល2-1ដែលមានប្រធានក្រុមជា Bruno Fernandes ជាអ្នកដឹកនាំក្រុមក្រោយទទួលបានជ័យជំនះដ៏ជាទីពេញចិត្តរួចមកខ្ញីចាស់ Ryan Giggs បានចេញមកទម្លាយថាវត្តមានរបស់ Edinson Cavani នៅ Manchester United នឹងជាឥទ្ធិពលដ៏មិត្តរួមក្រុមដោយកាលដែល ដេសមកកាន់ទឹកដីអ៊ុលត្រាហ្វផងដែរដោយក្នុងនោះហ្គីកបាននិយាយថាកាវនីបានខកខានលេខនៅលើទីលានយូហើយដែរអញ្ចឹងហើយគាត់អាចនឹងមិនសូវលេងល្អដោយកាលពីមុនតែគាត់គឺជាកីឡាករដែលស្វែងរកជូមកហើយគឺជាខ្សែប្រយុទ្ធកុនដាល់ដែលពោពេញទៅដោយបတ်ពិសោធន៍ខ្សែប្រយុទ្ធកុនដាល់ដែលមានបတ်ពិសោធន៍មួយរូបនេះអាចយឹតយងក្រុមបានទាំងមូលខ្ញុំសង្ឃឹមថាគាត់នឹងអាចក្លាយជាកីឡាករជំរុញទឹកចិត្តក្រុមក្រុមឲ្យមានការវិវត្តខ្លួនយ៉ាងប្រសើរដោយប្រូណូហ្វឺណាន់ដេសអញ្ចឹងដែរ Liverpool កំឡុងឃើញអ្នកចំនួនដំណើររបស់ Van Dijk ហើយខ្សែការពារឆ្នាំ Van Dijk នៃក្រុមហង្រ្គំ Liverpool ដែលទទួលបញ្ហារងរបួសកាលពីពេលកន្លងត្រង់ផ្នែកចង្កងយ៉ាងធ្ងន់ធ្ងរហើយអាចនឹងត្រូវអវត្តមានពេញមួយរដូវកាលថែមទៀតដូច្នេះហើយទើបដើរឲ្យហង្រ្គំប្រញាប់រកអ្នកជំនួសដំណើរសំខាន់មួយនេះឲ្យបានកាន់តែឆាប់កាន់តែប្រសើរ កបជួនកាលពីពេលថ្មីៗនេះកីឡាករតំពោះដេសានបានចាប់ផ្សាយថាម្ចាស់ពីអនរវាន់ព្រីមលីកបានសម្លឹងឃើញកីឡាករសម្រាប់ចំនួនតំណែងរបស់កីឡាករសញ្ជាតិហូឡង់នេះហើយគណៈដែលម្នាក់នោះគឺកីឡាករបែនវាយនៃក្រុមប្រៃតុនតែយ៉ាងណាមាញ់ក្លឹបអនាព្យាបាលរបស់អង់គ្លេសហាក់ចង់បានដម្លៃខ្លួនប្រមាណជា50រៀលផោនពីការលក់រូបគេគួរបញ្ជាក់ផងថាកីឡាករវ័យ23ឆ្នាំគឺជាកីឡាករដែលបន្តចេញពីថ្នាក់យុវជននៃក្រុមប្រៃតុនដែលរូបគេហាក់មិនសូវបានបង្ហាញខ្លួនជាមួយនឹង ក្រុមញឹកញាប់នោះទេតបតែត្រូវបានដាក់ឲ្យក្លបផ្សេងខ្ចីជើងជាញឹកញាប់ជាក់ស្ដែងកីឡាករសញ្ជាតិអង់គ្លេសរូបនេះเติบនឹងជອບកុងត្រាខ្ចីជើងនៅលីតយូណៃធីតកាលពីចុងខែកក្តានឹងបានបង្ហាញខ្លួនជាមួយនឹងប្រៃតនបាន៥ប្រកួតនៅព្រីមៀរលីកតាំងពីបេបកាឌីយ៉ូឡាចេញពីបាសាទៅតើបដូរគ្រូបង្វឹកចំនួនប្រហែលហើយ majatan balto tu te prakat chechiep hai tha lok Pep Guardiola ban dak nuam yang chok chey yang khlang te lue club Barcelona doy ban chniep pian roan UEFA Champions League chumnun 2 dong neu knong chnam 2009 nang 2011 tae avai dai pises nu ke chniep pian 6 neu knong rodokal 2009 tous che yang nah ko doy lok ko ban cha checheng pi club Barcelona neu chnam 2012 hai hai ban to damnaeu te dak nuam neu Alemong ruoch ko mok Anglei neu chnam 2016 kroy pi ka cha checheng pi Barcelona club neu knong dambon កាតឡានមួយនេះបានបដូគ្រូបងវឹកចំនួន6នាក់ហើយក្រោយប៉ាបកាឌីយ៉ាឡាចេញភ្លៀមបានត任តាំងលោក Francisco Tito Villanova ប៉ុន្តែដោយសារមានជំងឺប្រចាំកាយលោកក៏បានលាលែងពីតំណែងនៅឆ្នាំ2013ហើយលោកក៏បានទទួលមរណភាពមួយឆ្នាំក្រោយដោយសារជំងឺមហារីកបន្ទាប់មកលោក ម៉ាតាម៉ាទីណូក៏បានឡើងមកបន្តប៉ុន្តែលោកក៏បានចែកផ្លូវជាមួយនឹងក្លឹបក្រោយបរាជ័យក្នុងពានធំធំទាំង៣នៅរដូវកាល2013-2014បន្តមកទៀតលោកល្វីសអេរីកេដែលដឹកនាំពីឆ្នាំ2014ដល់ឆ្នាំ2017លោកបានជួយឲ្យក្លឹបឈ្នះពានចំនួន5នៅក្នុងរដូវកាលដំបូងរបស់លោក លូកបານលៀលេង២តម្លែងក្នុងឆ្នាំ2017ក្រោយ២បរាជ័យនៅក្នុង UEFA Champions League ឆ្នាំ2017រហូតមកទល់បច្ចុប្បន្នលោក Ennesto Valverde បានឡើងមកបន្តការដឹកនាំរបស់លោក Hapoel Be'er Sheva ជោគជ័យខ្លាំងនៅក្នុងស្រុកក៏ប៉ុន្តែកម្មវិធីធំៗនៅទ្វីបអឺរ៉ុបវិញលោកបានត្រឹមដឹកនាំវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រតែប៉ុណ្ណោះលោកក៏បានដឹកនាំរហូតដល់រដូវកាល2019-2020តែនៅដើមរដូវកាលនោះតម្រង់លែងរបស់ Basia Hapoel Be'er Sheva មានការធ្លាក់ចុះបន្តិចដែរ ធ្វើឲ្យក្រុមឈ្នះតែមួយប្រកួតប៉ុណ្ណោះ នៅក <movies on> <league> ្នុងការបង្រាយខ្លួន5ប្រគួតលោកត្រូវបានក្លឹបបញ្ចប់មកតំណែងនៅខ្សែមេកការាឆ្នាំ2020ក្រោយចាញ់អេតម៉ាត្រីតនៅក្នុងពានរង្វាន់ស៊ុបឺខាប់អេស្ប៉ាននៅក្នុងឆ្នាំ2020បាសាតែងតាំងលោកគ្រូបង្រឹករៀលបាទីសគឺលោកសេទីអានធ្វើជាគ្រូបង្រឹកជំនួសរហូតដល់ចប់រដូវកាល2019-2020ពេលចប់រដូវកាលបានផ្លេតលោកក៏ត្រូវបានចៃផ្លូវជាមួយនឹងក្លឹបហើយបាសាបានតែងតាំងលោករណាល់ដូកូមែនដែលជាអតីតកូនក្រុមរបស់ខ្លួនមកធ្វើជា ครูจำนวนเว้น